ថ្ងៃនេះខ្ញុំមួយជេនេះមកបដូរបាយ័តកាំងមកធ្វើអីញ៉ាំនៅវត្តទៅលេយើងមកធ្វើជាមួយនឹងគោឡើងក្នុងទាំងអស់គ្នាឥឡូវយើងមកមើលវិធីការធ្វើរបស់យើងទាំងអស់គ្នាមកអានេះគឺជាសាច់ជ្រូកហើយនេះគឺជាសាច់គោហើយនេះគឺជាថ្លើមជ្រូកអានេះគឺជាគ្រឿងសមុទ្រឥឡូវយើងចាប់ដើមនេះបន្លែកុំមកឥឡូវចាំមើលអស់គ្នាថាធ្វើការហាន់សាច់ជ្រូកមួយមុនមានតាអូនមានតាហាន់ក្រូចឆ្មាហាន់ក្រូចឆ្មាមកឥឡូវយើងយកអាស្បែកនេះចេញសិនទៅថាស្បែកនេះវាពិបាកក្នុងការញ៉ាំអូខ្ញុំធ្វើការហាន់ក្រូចនេះយើងធ្វើការហាន់វាស្ដើងស្ដើងអញ្ចឹងមកអាសាច់ជ្រូកហាន់ហើយអញ្ចឹងគឺឆ្ងាញ់ហ្មងនេះនេះនេះហាន់វាប្រទះប្រទះប៉ុណ្ណឹងមកពេលអាំងមកឈ្ងុយហ្មងឥឡូវហ្នឹងដល់វគ្គហាន់ជាមួយនឹងសាច់គោឲ្យចង់និយាយថាសាច់គោល្អខ្លាំងមែនទែនអ្នកទាំងអស់គ្នាអើយនេះឥឡូវយើងមកមើលវិធីហាន់ទាំងអស់គ្នាវិធីហាន់សាច់គោឲ្យឆ្ងាញ់គឺហាន់វាស្ដើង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 អញ្ចឹងមកព្រោះអីគោឡើងភ្នំរបស់យើងវាត្រូវការសាច់គោរាងស្ដើងស្ដើងអញ្ចឹងណាហើយមើលបន្លែប្លុកអីអញ្ចឹងអញ្ចឹងអ្នកទាំងអស់គ្នាដែលកំពុងតែចង់ធ្វើជាមួយនឹងគោឡើងភ្នំឲ្យធ្វើមួយទឹកជ្រលក់ដ៏ឆ្ងាញ់ណាមកមើលខ្ញុំធ្វើទាំងអស់គ្នាចង់និយាយថាក្បាច់គុណមានមិនណាបច្ចេកស្នាដៃអស់មកឥឡូវនឹងធ្វើការដាក់ជាមួយនឹងម្ទេសចូលសិនហើយធ្វើការដាក់បុកវាបន្ទាប់ពីនឹងមកយើងដាក់អំបិលបន្តិចបន្តួចទៅដើម្បីកុំឲ្យម្ទេសខ្ទាតអើគ្រាន់តែនិយាយថាម្ទេសខ្ទាតពុកគឺខ្ទាតចូលភ្នែកត្មងហើយដាក់ជាមួយនឹងបន្ទាប់ពីដាក់ខ្ទឹមហើយយើងក៏ធ្វើការបុកវាឲ្យម៉ត់អីអញ្ចឹងណាហើយបន្លែប្លុករបស់យើងអ្នកណាគេចូលចិត្តញ៉ាំរបៀបណាគឺដាក់របៀបនឹងទៅហើយអានេះគឺជាទឹកក្រូចឆ្មាគាត់ដាក់ទឹកក្រូចឆ្មាហើយពុបដូចមានមន្តគមអញ្ចឹងទឹកជ្រលក់គឺហើយតែម្ដងចង់និយាយថាខ្ញុំមកខ្ញុំប្រកែខាងស្មានខ្លាំងមែនទែនអត់ត្រូវការប្រើគ្រឿងខើថែមខ្ញុំដាក់ម្ដងគឺស្រាច់ហ្មងហើយអានេះគឺជាជីវ៉ាន់សុយឬក៏ជីអីមិនដឹងទេជីហ្នឹងហាន់វារៀងល្អិតតិចមកធ្វើការដាក់ជាមួយនឹងទឹកជ្រលក់របស់យើងហ្នឹងហើយអានេះគឺជាល្ងយើងត្រូវយកល្ងសយើងយកទៅលីងឲ្យក្រហមហើយបន្ទាប់មកយើងធ្វើការបុកវាឲ្យម៉ត់សិនហើយដួសដាក់ចូលទៅក្នុងទឹកជ្រលក់របស់យើងតនីថាឆ្ងុយអើយឆ្ងុយចង់និយាយថាទឹកជ្រលក់គោឡើងភ្នំនឹងបើអត់បានដាក់ជាមួយនឹងល្ងលីងនឹងទេគឺដូចខ្វះអីម្យ៉ាងអញ្ចឹងកាលណាដែលយើងដាក់ជាមួយនឹងល្ងនឹងគឺវាធ្វើឲ្យទឹកជ្រលក់យើងកាន់តែឆ្ងាញ់កាន់តែឆ្ងុយឥឡូវនេះដល់វគ្គសំខាន់របស់យើងហើយដាក់ឆ្នាំងដាក់ចានមកដាក់ទឹកដាក់អីមកហើយគេធ្វើការដាក់ជាមួយនឹងសាច់ជ្រូកអាំងណែចាំថាខ្ញុំថ្ងៃនេះវាអត់សូវមានដុំខ្លាញ់ទេបើអ្នកទាំងអស់គ្នាមានដុំខ្លាញ់ដាក់ពីលើនឹងឆ្នាំងនឹងមកខ្ញុំធ្វើការអាំងមកអូយក្លិនឈ្ងុយដល់ផ្ទះ10តែមកអ្នកអើយអ្នកខ្ញុំដាក់សាច់អាំងហើយមកមកមកយកចានម្នាក់មួយមកនាំគ្នាហូបអស់គ្នាវិធីធ្វើងាយស្រួលងាយស្រួលបើនិយាយចំទៅបើយើងអាសាគឺដឹងតែចេះហើយស្អីក៏ចេះដែរតែយើងអាសាចាំថាសាច់ជ្រូក3ជាន់ណាគោឡើងភ្នំមួយនឹងបើអត់មានសាច់ជ្រូក3ជាន់ទេដូចអត់ដល់ឋានសួគ៌អញ្ចឹងហើយដាក់ជាមួយនឹងបកាអាំងមកថ្លើមខ្លះសាច់គោខ្លះមកអូយអ្នកឯនេះតនេះតនេះដាក់មកកំប៉ុងពីកំប៉ុងមកដឹងតែសន្លប់ហ្មងហើយបន្លែចំពោះខ្ញុំវិញគឺខ្ញុំចូលចិត្តបន្លែខ្ញុំដាក់តែស្ពៃក្តោបស្ពៃបូកូហើយនឹងផ្សិតចំបើងយើងនេះផ្សិតចំបើងមកខ្ញុំហ่ะខ្ញុំធ្វើការស្រុះវាហើយយាយហើយបើអ្នកទាំងអស់គ្នាចូលចិត្តផ្សិតម្ជុលផ្សិតអីគឺអាចដាក់តាមនឹងបានដាក់តកួនដាក់អីទៅបន្លែណាដែលខ្លួនឯងពេញចិត្តចូលចិត្តគឺដាក់តាមនឹងមកបើចំពោះខ្ញុំវិញបន្លែខ្ញុំមិនសូវខ្វល់ទេព្រោះអីខ្ញុំខ្វល់ជាមួយនឹងសាច់ចាហើយក៏មិនខ្វល់ថាខ្លួនឯងធាត់ក៏មិនធាត់ដែរឲ្យតែឆ្ងាញ់មាត់គឺថាខ្ញុំ
មើលតាមាត់ខ្ញុំដឹងហើយខ្ញុំនិយាយមែនពេលខ្ញុំចូលសលេងបដើខ្ញុំមើលមាត់ខ្លួនឯងហើយខ្ញុំនិយាយមែនចង់តែទៅបើកទូហើយបើកាត់ភ្លើងអាំងសាច់ជ្រូកនឹងហូបឯមែនតាវាធ្វើឲ្យខ្ញុំនឹកឃើញដល់អាពេលដែលខ្ញុំកំពុងធ្វើវាថ្មីថ្មីហើយហូបថ្មីថ្មីថាវាមានរសជាតិបិចអីមិនយកហូបភ្លេចប្រាប់អ្នកទាំងអស់គ្នាចង់និយាយថាខ្ញុំមកខ្វះពងមាន់បាទអ្នកទាំងអស់គ្នាយកពងមាន់យកមកគោះដាក់នឹងហត់ទឹកស៊ុបអូយជាតិមហាសែនជាតិខ្ញុំប្រាប់បើហើយតែគាត់ថាខ្ញុំភ្លេចពងមាន់យើងមានមីយើងមានមីសួយអញ្ចឹងណាអ្នកខ្លះក៏ចូលចិត្តញ៉ាំមួយបាយអ្នកខ្លះក៏ចូលចិត្តញ៉ាំមួយមីអ្នកខ្លះក៏ចូលចិត្តញ៉ាំមួយមីសួយអញ្ចឹងទៅឆ្នៃតាមនឹងទៅតនីថាឆ្ងាញ់ហើយធ្វើតាមខ្ញុំមើលតនីថាសាច់ជ្រូកពេលអាំងទៅគឺឈ្ងុយអូភ្លេចប្រាប់វិធីប្រឡាក់ប្រឡាក់សាច់នឹងអត់ដាក់អីច្រើនទេដាក់ជាមួយនឹងទឹកស៊ីអ៊ូវជាការស្រាច់ដាក់ម្ជិញបន្តិចបាទហើយបើដាក់ច្រើនពេកខ្លាចជ្រុះសក់សក់ក្បាលជ្រុះមិនជុំឯងងុំខ្លាចជ្រុះសក់អូនខ្ញុំនិយាយស្អីខ្ញុំនឹងមកងាកមើលកូនស្រីខ្ញុំម្ដងចង់និយាយថាមើលឲ្យណាកូនស្រី